បាទដើម្បីរានកម្មវិធីជេធូមីបានគឺយើងត្រូវអនុវត្តជំហានរបស់កូដរបស់វានេះបានត្រឹមត្រូវទី1គឺយើងត្រូវគិតត្រូវពិនិត្យមើលលើផ្ទាត់ទី1នេះគឺមាន import javax.microedition.midlet.midlet ទី2 import javax.microedition.lcduy.py ទី3 public class នេះគឺឈ្មោះរបស់បច្ចេក life cycle ឈ្មោះរបស់បច្ចេកនៅពេលដែលយើងកាត់បច្ចេកឈ្មោះអីគឺវាឈ្មោះណាហើយបាន extend midlet ហើយនេះបើគ្នាបាត់នេះនេះរួមទៅគឺបន្ទាប់ទី3នេះគឺមានត្រូវវាយដោយ main របស់ C++ ចឹងបន្ទាប់មកទៀតគឺមានfunction ចំនួន4ទៀតដែលយើងត្រូវពិនិត្យមើលហើយមិនត្រូវឲ្យវាអត់មានឬក៏អត់បានវាយវាគឺទី1គឺ constructor នៅបន្ទាប់ទី5ទី6នេះគឺវាយដូចហ្នឹងគឺ public life cycle វងចកហ្នឹងគឺជា constructor គឺវាមានឈ្មោះដូច class ចឹងមានឈ្មោះដូច class ខាងលើចឹងតមកទៀតចំណុចទី2គឺ function pause application ទី3គឺ function start application ទី4គឺ function destroy application បាទចឹងឥឡូវគឺយើងចាប់ផ្ដើមសេកូដតាមដងគឺយើងចូល netbin new project next គឺយើងវាយមុខកម្មវិធីរបស់យើងចេញមកយើងឈ្មោះថា init 0 1 dot tick មួយនេះចេញវាគឺជា platform ទៀតចង់ឲ្យកម្មវិធីទៅទេគឺយើង setយកតែ set as main project បានហើយណៃតមកទៀតណៃតមកពីនេះតមកយើងអត់មានផ្ទៃសម្រាប់ឲ្យយើង edit code បានទេគឺយើងត្រូវបើក file ថ្មី new file ហើយ file វាសម្រាប់យក default ហើយស្អាតគឺ midlet ហើយនឹង midlet ណៃ midlet name នេះគឺជា file កន្លែងដែលយើងអាច edit code បានយើងចង់ដូរឈ្មោះដាក់អីផ្សេងក៏បានមិនដូរក៏បានទីហោដូចមិញដាក់ថា life cycle ក៏បានឬក៏យើងដាក់ save ក៏បានដែរ life cycle ok តោះមកពីនេះតោះមកយើងពិនិត្យមើលនៅក្នុងកូដរបស់យើងគឺឃើញទីតបនេះមានហើយនៅក្នុង main របស់យើងនេះគឺយើងឃើញមាន public classlife cycle extend midlet មានប៉ុន្តែយើងអត់ឃើញមាន constructor នៅទីនេះក៏អត់ឃើញថា constructor អញ្ចឹងគឺយើងវាយ constructor វាមកគឺ public ឈ្មោះដូចខ្លះដែរគឺ life cycle បិទបើកចោលវិញបិទបើកគ្នាពីពេលនោះយើងបានខ្លះ constructor មកហើយអ okay. ីគឺវាលេចចេញ constructor របស់យើងឈ្មោះ life cycle ដែរអូខេគឺជា constructor constructor នោះគឺជា function មួយដែលសម្រាប់ឲ្យយើងកំណត់នៅ value ផ្សេងផ្សេងឲ្យ object មុននឹងវាដំណើរការកម្មវិធីតោះមកយើងអាច say code កម្មវិធីបានហើយប៉ុន្តែយើងប្រចាំគឺវាមាន function life cycle គឺ constructor
ទី2គឺ submission ទី3គឺ provision និងទី4 destroy provision ឥឡូវនេះគឺយើងមានគ្រប់ហើយគឺឥឡូវយើងអាចចាប់ដើមសេកម្មទីបានហើយគឺមុនដំបូងយើងប្រកាស display bar មួយដើម្បីអាចបើកអីផ្សេងផ្សេងបានលើវាបានគឺយើងដាក់គេថា private display គឺតាមពីថា this តាមពី private ទឹកបោះយើងចង់ហាក់ទឹកបោះមួយនៅលើ display ហ្នឹងគឺដាក់ឈ្មោះថា TT1 okay TT1 ហ្នឹងគឺជាទឹកបោះ this ហ្នឹងគឺជា display bar display bar គឺជាអេក្រង់មួយសម្រាប់ឲ្យយើងបង្ហាញនៅ object ទឹកបោះនេះដាក់នៅលើវាបានតបមកបានយើងចូលទៅក្នុង constructor constructor នោះគឺយើងចង់បោះតម្លៃមួយផ្សេងផ្សេងឲ្យទៅ object ខាងលើនេះគឺទី1 display យើងដាក់ថាស្មើនឹង function class display dot get display ស្មើនឹង this this នោះគឺ class display នេះគឺ class display dot get display គឺមានន័យស្មើនឹងដូច form load form load នៅក្នុងអាចសំដៅ form dot show form dot show នៅក្នុង BVD យ៉ាងតមកបានទឹកបក់ម្ដងទឹកបក់ TT1 ស្មើនឹង new ទឹកបក់តើមកយើងដាក់ label ឲ្យវាឬក៏ caption ឲ្យវាគឺឈ្មោះថា message តើមកយើងវាយអក្សរដើម្បីវាបង្ហាញនៅក្នុង text box នោះគឺ type here ប្រវែងរបស់វាគឺ512 index វាគឺលេខ0តើមកបានជួយstart application start application គឺយើងចង់ឲ្យពេលដែលយើងចិត្តតុង start នៅលើទូរស័ព្ទទៅឲ្យវាចេញស្អីគេអញ្ចឹងគឺយើងប្រើពាក្យថា this this គឺមកពី display dot set current set current គឺចង់ឲ្យ show ໄວ້នៅពេល start គឺ show ទឹកបោះមកតបមកចេញពីចឹងយើងសាក់ deal វាទៅតោះមករ៉ាអូខេចឹងយើងចុច select គឺយើងឃើញមាន message ហើយនឹងអក្សរនៅក្នុងហ្នឹងយើង clear វាទៅហើយយើងចង់វាយអក្សរអីក្នុងហ្នឹងគឺយើងវាយបាទហើយគឺយើងបិទកម្មវិធីមកបាទតោះមកទៀតបើសិនបើយើងចង់ឲ្យមាន command exit នៅក្នុងនឹងដែរគឺយើងទី1យើងប្រកាសប្រភេទរបស់យើងគឺដាក់ private command គឺយើងចង់ដាក់ command គឺដាក់ command exit បន្ទាប់ពីយើងដាក់ command exit ហើយគឺយើងត្រូវបោះ value ឲ្យទៅ command ហ្នឹងគឺយើងដាក់ថា exit ស្មើនឹង new commandដាក់ឈ្មោះរបស់ command គឺ exit
តមកទៀតដាក់ message ឲ្យ command command.exit តមក index របស់វាគឺ index 1បាទតមកគឺយើងទៅសេយើងគ្រាន់តែបានកំណត់ value វាប៉ុណ្ណោះតែយើងអត់ទាន់បានដាក់វានៅក្នុងអេក្រង់របស់ text box ទេអញ្ចឹងយើងត្រូវប្រើពាក្យថា text box 1.add command គឺ exit មានន័យថានៅលើ text box របស់យើងនឹងមាន command មួយឈ្មោះ exit ហើយវានឹងធ្វើសកម្មភាពអ៊ីនត្រាយើង time setcommand listener មកអង្គមកទៀតអញ្ចឹងគឺ text box 1.set command listener គឺ smart this គឺមានន័យថាវាឲ្យ set command listener គឺវានឹងប្រើ text នៅ button ដែលយើងចុចបើមិនបើយើងចុច exit វានឹងចាក់វានឹងចាក់ចេញវានឹងអនុវត្តប៉ុន្តែវាអនុវត្តបានតរតែយើងសរសេរ function មួយឲ្យវាអនុវត្តទៀតគឺ exit អញ្ចឹង exit នឹងវាត្រូវវាត្រូវសេ function មួយគឺ public void command action listener នឹងគឺតើតើយកចេញពី client set command listener ទៀតអញ្ចឹងគឺយើងនៅលើខាងលើ client នេះគឺយើងថែមពលាថែមតើសេដាក់ថា implement មកនៅ set command listener set command listenerset command listener ហើយតើគឺ command listener command listener បាទ
ចឹងគឺវាលែងបញ្ហាគឺប៉ុណ្ណឹងមានន័យថាវាអាចដំណើរការខមមែននឹងបានគឺយើងវាវាមកតមកយើងរាំងចឹងគឺយើងសឡាច់ទៅដើម្បីចូលប្រាតិចបកតិចបកយើងប្រាឡើងហើយនេះគឺជាខមមែនខមមែន exit exit ចិត្តដើម្បីចាក់ចេញគឺយើងចិត្តដើម្បីចាក់ចេញមកវិញចូលចូលចេញចេញចេញនៅបាទ